សូមជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាបាទជម្រាបទៅហើយជាមួយសុជាតិ Learning បាទវីដេអូនេះខ្ញុំនឹងបង្ហាញពុកម៉ែបងប្អូនទាំងអស់គ្នាអំពីការបង្កើត shortcut នៅលើកញ្ចក់កុំព្យូទ័រដើម្បីបិទកុំព្យូទ័ររបស់ពុកម៉ែបងប្អូនបាទអញ្ចឹងពុកម៉ែបងប្អូនប្រហែលជាចេះបិទហើយអំពីការបិទកុំព្យូទ័រពុកម៉ែបងប្អូនគ្រាន់តែចុច shortcut Alt F4 ឬក៏ពុកម៉ែបងប្អូនចុច start menu ឬក៏គេហៅថា window រួចចុចបិទតាមលក្ខណៈធម្មតាអញ្ចឹងនេះគឺខ្ញុំបង្ហាញដល់អ្នកការបង្កើត shortcut នៅលើកញ្ចក់កុំព្យូទ័រតោះចាំយូរកុំឲ្យខាត់ពេកយើងចូលទៅមើលក្នុងកុំព្យូទ័រទាំងអស់គ្នាបាទអូខេ let's go បាទអ្នកនរគ្នាខ្ញុំភ្លេចប្រាប់អញ្ចឹងខ្ញុំនឹងបង្កើត shortcut មួយទៀតគឺសម្រាប់ restart បាទអញ្ចឹងខ្ញុំប្រាប់ទាំងពីរតែម្ដងបាទខ្ញុំមិនភ្លេចប្រាប់តោះចូលទៅមើលទាំងអស់គ្នាអូខេ let's go បាទសួស្តីអ្នកនរគ្នាឥឡូវយើងចូលមកដល់ក្នុងកុំព្យូទ័រអ្នកនរគ្នាបាទអញ្ចឹងវីដេអូនេះខ្ញុំបង្ហាញអ្នកនរគ្នាអំពីការបិទកុំព្យូទ័របាទដោយប្រើ shortcut បង្កើត shortcut នៅលើក្រង់នេះហើយនឹងការ restart អញ្ចឹងណាបង្កើតប៊ីតុងពីរហ្នឹងគឺរូប shortcut ជាដូចរូបហ្នឹងអញ្ចឹងដូចរូបអស់ហ្នឹងអញ្ចឹង shortcut នៅលើក្រង់អញ្ចឹងហើយបន្ទាប់មកចុចទៅ restart ឬក៏បិទអញ្ចឹងណាបាទអញ្ចឹងវីដេអូនេះគឺខ្ញុំក៏មិនចេះអីណាស់ណាដែរតែខ្ញុំចេះប៉ុន្មានខ្ញុំចែកម្លែកប៉ុណ្ណឹងអញ្ចឹងណាពុកម៉ែបងប្អូនបាទបើមិនជាពុកម៉ែបងប្អូនចេះហើយក៏ចោលទៅពុកម៉ែបងប្អូនបាទហើយបើពុកម៉ែបងប្អូនមិនទាន់ចេះហើយក៏មិនទាន់ចេះក៏មើលទៅបាទអញ្ចឹងពុកម៉ែបងប្អូនការបង្កើត shortcut នៅលើអេក្រង់ដែលមានលក្ខណៈរូបនៅលើអេក្រង់អញ្ចឹងហើយយើងចុចបិទហ្មងណាអ្នកនរដោយយើងមិនចាំបាច់ចុចបិទកន្លែងនេះទេអញ្ចឹងណាមិនបាច់ចាំមកយក power បាទហើយយក shutdown នេះទេឬក៏មួយទៀតមិនចាំបាច់ចុចនៅលើ shortcut យើងដោយចុច Alt បូក F4 បាទឬចុច Enter នោះទេយើងបង្កើត shortcut នៅលើអេក្រង់នេះតែម្ដងអ្នកនរគ្នាបាទអញ្ចឹងខ្ញុំនឹងបង្ហាញអ្នកនរគ្នាបាទអញ្ចឹងទី1អ្នកនរគ្នាត្រូវ right click អ្នកនរគ្នាយក mouse យើងចុច mouse ស្ដាំបាទបន្ទាប់មកអ្នកនរគ្នាយកពាក្យថា new បាទបន្ទាប់មកអ្នកនរគ្នាឃើញពាក្យថា shortcut លេខ new ហ្នឹងវាលោត shortcut មកអញ្ចឹងអ្នកនរគ្នាចុចលេខ new ហ្នឹងហើយអ្នកនរគ្នាយកពាក្យថា shortcut ណានេះយកពាក្យថា shortcut ហ្នឹងមកបាទអ្នកនរគ្នាឃើញចុច shortcut ហ្នឹងមកអ្នកនរគ្នាចុចបក់មកបន្ទាប់មកវាលោតជាបាទអញ្ចឹងយើងវាយមកអ្នកនរគ្នាកន្លែងហ្នឹងយើងវាយតាមខ្ញុំមកអ្នកនរគ្នាវាយពាក្យថា shortcut បាទអ្នកនរគ្នាវាយតាមខ្ញុំមកបាទ short សុំទោសអ្នកនរគ្នា shut down បាទច្រឡំ shortcut បាទជាប់មាត់អ្នកនរគ្នាបាទអញ្ចឹងអ្នកនរគ្នាមើលមក shut down តមកអ្នកដក clear បន្តិចអ្នកនាងដាក់អ្នកដក1តមកអ្នកនរគ្នាដាក់អក្សរ S ដក clear 1អ្នកនរគ្នាដាក់អក្សរ S តមកសុំទោសដក clear 1អ្នកនរគ្នាដាក់អក្សរ T តមកអ្នកនរគ្នាដក clear អ្នកនរគ្នាដាក់លេខ1បាទអ្នកនរគ្នាចុចចឹងណាបាទបើសិនជាអ្នកនរគ្នាមើលអត់ទាន់ទេកន្លែងហ្នឹងខ្ញុំដាក់ក្នុងខមវីដេអូនេះអក្សរហ្នឹងអ្នកនរគ្នាបាទបើសិនជាមើលអត់ឃើញណាពុកម៉ែបងប្អូនអាចចូលទៅមើលនៅក្នុង link description ខាងក្រោមពុកម៉ែបងប្អូនចុច see more ឃើញខ្ញុំដាក់ឲ្យហ្មងពុកម៉ែបងប្អូន copy ដាក់យកហ្មងទៅបាទអញ្ចឹងខ្ញុំស៊ូមឲ្យមើលបន្តិចនេះបាទអញ្ចឹងអានេះសម្រាប់ shutdown យើងដាក់កន្លែងដកនេះ S ណាអញ្ចឹងពេលខ្ញុំបង្កើត shortcut restart ខ្ញុំនឹងដាក់កន្លែងនេះកន្លែងញ៉ាដកហ្នឹងដាក់ O ម្ដងអញ្ចឹងណាខុសគ្នាតែប៉ុណ្្នឹងទេបាទឥឡូវខ្ញុំដាក់សម្រាប់ shutdown អញ្ចឹងណាអញ្ចឹងចុចប៉ុណ្្នឹងហើយចុច next មកអ្នកនរចុច next ក្រោមនេះមកបាទបន្ទាប់ពីចុច next ហើយយើងវាលោតអញ្ចឹងក៏លោតទៅបាទយើងចុចពាក្យថា finish មកអ្នកនរបាទ finish មកវាបង្កើតបានឈ្មោះថា shutdown បាទហើយ shortcut ហ្នឹងអត់ដំណើរការទេអញ្ចឹងយើងចុចលើវាមួយមកបន្ទាប់មកយើងចុច mouse ឆ្ដាំម្ដងទៀតលើ shortcut យើងបង្កើតមិញហ្នឹងបាទបន្ទាប់ពីចុច mouse ឆ្ដាំមកវាលោតមកបែបនេះអ្នកនរចូលយកពាក្យថា property បាទអ្នកនរចុចលើពាក្យ property បាទបន្ទាប់មកអ្នកនរគ្នាមកមើលក្រោមកន្លែង shortcut នេះ shortcut ហ្នឹងអ្នកនរគ្នាមកមើលកន្លែងក្រោមគេដាក់ថាchange icon អ្នកនរចុចកន្លែង change icon ហ្នឹងអ្នកនរចុចលើនឹងមួយមកបាទចុចលើនឹងមកអ្នកនរវាលោតបែបនេះអញ្ចឹងយើងយកពាក្យ OK មកអ្នកនរចុចពាក្យ OK បាទបន្ទាប់ចុចពាក្យ OK ហើយវាមាន icon នៅលើនឹងដែលយើងជ្រើសអញ្ចឹងណាអញ្ចឹង shutdown យើងយកប៊ីតុងនេះមកបាទប៊ីតុង shutdown ណាយើងចុចលើប៊ីតុងរូប shutdown ហ្នឹងមកតមកយើងចុច OK អ្នកនរបាទបន្ទាប់ចុច OK ហើយអ្នកនរចុច apply បាទ apply ខាងក្រោមនេះឃើញអត់ពុកម៉ែបងប្អូនបាទចុច apply ប៉ក់មកតមកអ្នកគ្នាចុចពាក្យ OK បាទចុច OK ប៉ក់ទៀតមកបាទអញ្ចឹងអ្នកគ្នាបានប៊ីតុងមួយហ្នឹងហើយគឺប៊ីតុង shutdown បាទអញ្ចឹងអ្នកគ្នាតែហ៊ានយកមកបញ្ចុចលើ2ដងប៉ក់គឺបិទតែអ្នកគ្នាបាទឥឡូវខ្ញុំបង្កើតបានមួយគឺ shutdown ឥឡូវទៅបង្កើតមួយទៀតគឺប៊ីតុង restart អញ្ចឹងណាអញ្ចឹងដូចគ្នាទេបងប្អូនបាទយើងចុចមកឆ្ដាំនៅលើកញ្ចក់ហើយយកពាក្យថា new ហើយបន្ទាប់មកយកពាក្យថា shortcut ណាបាទ
shortcut ដល់ពេលកន្លែងនេះអ្នកនរវាយទៀតមកអ្នកនរវាយshut down ដែលអ្នកនរខុសដល់កតុយឯង shut down បាទ shut down ហើយអ្នកនរដក clear សញ្ញាដកអញ្ចឹងកន្លែង shut down យើងដាក់កន្លែងហ្នឹង S ដល់ពេល restart យើងប្រើប៊ីតុងជា restart យើងដាក់សអវិញបាទសអយើងដក clear បាទដក clear មកបន្ទាប់មកយើងដាក់សញ្ញាដក1បន្ទាប់មកយើងដាក់ស T បាទហើយបន្ទាប់មកយើងដក clear យើងដាក់ទី1មកបាទអញ្ចឹងប៉ុណ្ណឹងហើយគឺអ្នកនរគ្នានេះគឺយើងបង្កើតប៊ីតុងសម្រាប់ restart ណាអ្នកនរគ្នាហ្នឹងបាទអញ្ចឹងខ្ញុំចុចពាក្យ Tonic បាទចុច Tonic បាទចុច Tonic ក្រោមនេះចុច Tonic ហើយបន្ទាប់មកកន្លែងនេះវា load ពាក្យថា to អញ្ចឹងណាអញ្ចឹងអ្នកនរគ្នាអាចកែបានអញ្ចឹងកន្លែងហ្នឹងយើងដាក់ថា restart អញ្ចឹងទៅបាទយើងដាក់ថា restart បាទ restart បាទបន្ទាប់មកយើងចុច finish បាទចុច finish បាទអញ្ចឹងវាបង្កើត shortcut មួយទៀតដែលមានឈ្មោះថា restart អញ្ចឹងយើងកើតបានប៉ុណ្ណឹងហើយដូចតែកន្លែងនេះដែរទេយើងចុចលើវាហើយយើងចុចមកស្ដាំមួយមកអ្នកនរគ្នាបាទចុចមកស្ដាំហើយយើងយកពាក្យថា property បាទបន្ទាប់មកអ្នកនរគ្នាបើសិនជានៅ tab ផ្សេងអ្នកនរគ្នាចូលលេង tab ពាក្យថា shortcut ណានេះ tab shortcut មកបន្ទាប់មកអ្នកនរគ្នាទៅខមអ្នកនរគ្នាឃើញពាក្យថា change icon បាទអ្នកនរគ្នាចុចលើ change icon ហ្នឹងមកអ្នកនរគ្នាបាទចុចប៉ក់មកវាចុចវាសួរថាបើកអូខេអត់យើងចុចអូខេមកចុចអូខេមកវា load icon មកវិញនេះយើងរក icon restart មួយមកអ្នកនរគ្នាបាទយើងយក icon restart បាទកលហមមួយមក restart បាទអញ្ចឹងយើងយកអានេះ restart ទៅយកញ៉ាពូអញ្ចឹងគឺ restart អញ្ចឹងយើងចុចអានឹងមួយមកយើងចុចអូខេបាទតោះមកយើងចុច apply ខាងក្រោមនេះដូចគ្នាដូចអាមុនដែរអ្នកនរគ្នាបាទចុច apply ប៉ក់បាទបន្ទាប់មកអ្នកនរគ្នាចុច O បាទអញ្ចឹងយើងបានប៊ីតុងមួយទៀតហើយគឺប៊ីតុង restart បាទអញ្ចឹងប៊ីតុងពីរនេះនៅពេលដែលយើងចុចលើវាកុំព្យូទ័រយើងគឺបិទធម្មតាទៅដូចយើងបិទកន្លែងនេះដែរអញ្ចឹងណាបងប្អូនបើយើងចុច restart គឺ restart មកបាទអញ្ចឹងពេលយើងចុចបិទមកបាទចុចពីរដងមកបាទយើង restart យើងចុចពីរដងមកវា restart បាទអញ្ចឹងវីដេអូនេះខ្ញុំបង្ហាញអ្នកនរគ្នាតែប៉ុណ្ណឹងគឺជាការបង្កើតប៊ីតុងពីរហ្នឹងសម្រាប់ធ្វើការបិទនិង restart កុំព្យូទ័ររបស់ពុកម៉ែបងប្អូនដោយមិនចាំបាច់ចុចនៅលើក្តារចុចបាទអាហ្នឹងគ្រាន់តែប្រាប់អ្នកនរគ្នាការបង្កើតអញ្ចឹងណាគ្នាបាទអញ្ចឹងបាទអរគុណច្រើនបាទយ៉ាងមិនហើយអ្នកនរគ្នាបន្ទាប់ពីមើលហើយបាទសង្ឃឹមថាវីដេអូនេះនឹងមានប្រយោជន៍សម្រាប់ពុកម៉ែបងប្អូនអ្នកនរគ្នាបាទសង្ឃឹមនឹងជួបពុកម៉ែបងប្អូននៅវីដេអូក្រោយបាទសូមអរគុណសូមជម្រាបលាបាទកុំភ្លេចចុច subscribe ផងអ្នកនរគ្នាបាទក៏ដូចជា share ជូនមនុស្សជាទីស្រឡាញ់របស់ពុកម៉ែបងប្អូនបានផងអរគុណច្រើនបាយបាយ